Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកបេក្ខជនចុងក្រោយគឺជីវ័នជាកូនក្រុមរបស់គណៈកម្មការ Sin Yubin Yes Su Yubin Su Yubin Su Yubin Su ពេលជួបគ្នាធ្វើដៃមិនដាក់មុខគ្នាហើយCambodia, we don't say you charming. We say we must know, man. Kum tuk panhan ne ekat lang mon to tiet. Pra form ni mok tae Gatsby. Rup mon rup mon chou khnia no vieng form hai ning scrap. Ni form ni mok tae Gatsby anti acne samrap mok munកំចាត់បាក់តេរីនឹងខ្លាញ់ដែលជាបញ្ហាបង្កើតឲ្យកើតមុនហ្វូមូតាជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់តាមកតាមកមូរីវិដងសេឆាមីងកុំឲ្យបញ្ហានេះកើតឡើងទៀតនេះហ្វូមលីមុខតាជាក់ GatsbyFormly mục tự trẻ Gatsby, mục sò phlư thla, khuyên muốn, khuyên khlành. Yeah! Yeah! Khóc! Good job! Phải cái chân trong cái nào rồi? T-Bone! T-Bone! Tôi biết ông T-Bone từ ốc này. Cambodia, we don't say charming. We say... Mình muốn snap mà. Cả bếp nhỉ? Mình muốn snap ấy.គឺមុនស្នាមកុំឲ្យបញ្ហានេះកើតឡើងទៀតប្រើហ្វូមលីមុខត្រជាក់ Gatsby រូបមុនរូបមិនចូលគ្នារវាងហ្វូមហើយនឹង scrap នេះហ្វូមលីមុខត្រជាក់ Gatsby anti acne សម្រាប់មុខមុនកម្ចាត់បាក់តេរីនឹងខ្លាញ់ដែលជាមូលហេតុបង្កឲ្យកើតមុនCambodia, we don't say you are charming. We say mok ni mun snae me. Phum ni mok tae Gatsby, mok so phlue thla, khmien mun, khmien khlaing. Khmien ngai, khmien ngai, khmien ngai. Khmien ngai. Wow. Wow.โอเคตามกระปดទៅនៅពេលដែលបងប្អូនជាពិសេសក្រុមការងាររបស់យើងផ្ដល់សម្លេងផ្ទះដៃដល់ជីវ័នណាខ្ញុំសប្បាយចិត្តពីព្រោះអានេះគឺជាការតបនៅអ្វីដែលបងប្អូនខិតខំប្រឹងប្រែងធ្វើប៉ុន្តែចំណុចខ្វះខាតរបស់ជីវ័នពួកយើងទាំង3ជាគណៈកម្មការមើលឃើញហើយជាពិសេសគណៈកម្មការរបស់ Gatsby ក៏មើលឃើញដូចគ្នាពីចំណុចល្អហើយជាចំណុចខ្វះខាតរបស់ជីវ័ននៅពេលដែលចាប់ផ្ដើមមកភ្លាមគឺអ្វីដែលទាំងអស់ពីដើមរហូតដល់ខាងក្រោយវា perfect សម្រាប់បងប៉ុន្តែនៅក្នុងនោះអ្វីដែលមិន perfect គឺកែវភ្នែកពោពេញដល់អារម្មណ៍សពេចសពិលអត់ច្បាស់លាស់ជាពិសេសកន្លែងមួយចំនួនគឺមានការលួចមើលលួចមើលទៅខាងក្រៅហើយត្រឡប់មកវិញនេះគឺជាអ្វីដែលបង comment 4អាទិត្យជាប់គ្នាពាក់ព័ន្ធទៅនឹងកែវភ្នែករបស់ជីវ័នមនុស្សយើងនៅពេលដែលយើង build trustor អ្នកណាម្នាក់កាលណាតែយើងនិយាយហើយភ្នែកយើងក្លៀសចេញគេគិតថាម្នាក់នោះអត់ស្មោះត្រង់អញ្ចឹងជាពិសេសនៅពេលដែលយើងលក់ product ក្លៀសភ្នែកចេញធ្វើឲ្យអ្នកទស្សនានឹងគាត់មានអារម្មណ៍ថាចេះម្នាក់នឹងនិយាយប៉ិតអត់ជឿលើយើងវិញត្រង់ថាជំនឿចិត្តរបស់យើងហើយភាព confident ហើយអារម្មណ៍នៃការឲ្យទៅទស្សនិកជនគឺចំណុចល្អវិញដែលធ្វើឲ្យទស្សនិកជនមានអារម្មណ៍មួយថាជឿកូននឹងសិនចោះនៅក្នុងការលក់ផលិតផលមួយនេះហើយចំណុចល្អមួយទៀតគឺការ posting នៅវគ្គថតរូបរបស់គាត់ក្នុងចំណោម8នាក់ខ្ញុំឆ្លាញ់ជីវ័នជាងគេ improve ពរិសាអីគេផ្ទះដៃច្រើនណាមានន័យថាពីមុនមកប្រហែលជាមិនសូវហ្មងតែលើកនេះជីវ័នធ្វើបានល្អយកមិនផ្ទះដៃមិនឃើញបងអូនអ៊ិនព្រូមែនទេផ្ទះដៃយូផ្ទះដៃខ្លាំងយូទៀតផ្ទះចង់និយាយហូគេជ្រាវហ្មងតែក្រុមការងារមិញហ្នឹងណាជួនកាគាត់ដឹងថាថ្ងៃនេះជីវ័ននេះបងអត់មានទេ
អីដែលបងចង់និយាយគេនេះគេនឹងថាជីវ័នត្រូវចាក់ចាញ់អីទៅការលើកទឹកចិត្តចុងក្រោយអូនិយាយជឿជីវ័នថយបណ្ដោយនិយាយលេងទេបាទលទ្ធផលនេះទៀតចាំមើលចាំស្ដាយ improve ខ្លួនឯងខ្លាំងមែនតើតាំងពីថ្ងៃដំបូងដែលជីវ័នមកដល់កម្មវិធីរហូតមកដល់ថ្ងៃនេះបងឃើញបងទាំងពីររូបទៀតក៏ឃើញគឺឃើញពីភាពខិតខំរបស់ជីវ័នពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ហើយមែនយើងឃើញពីការផ្លាស់ប្ដូររបស់ជីវ័នពិតមែននេះគឺជាអីដែលក្នុងនាមជាគណៈកម្មការយើងក៏មានអារម្មណ៍យើងមានមោទនភាពជាមួយដូចគ្នាដែលបេក្ខជនរបស់យើងមានភាពរីកចម្រើនមានការផ្លាស់ប្ដូរខ្លួនឯងហើយទទួលស្ដាប់និងទទួលផ្លាស់ប្ដូរខ្លួនឯងតាមអីដែលយើងប្រាប់ទៅអញ្ចឹងណាអានឹងជាអីដែលបងអរគុណជីវ័នមុនគេមុននឹងធ្វើការខមមិនអរគុណបងដូចគ្នាចាជារួមទៅ TVC មួយនេះបើសួរថាសម្រាប់បងបងពេញចិត្តដោយសារអីសឹងតែថាចំណុចខ្វះខាតរបស់ជីវ័នមានតិចកន្លែង posting បងនីកូបានប្រាប់ហើយស្អាតខ្លាំងមែនតើមើលមកខូលហ្មងសឹងតែថានឹងមែនជីវ័ននិយាយទៅ post មើលមកបែប relax ចឹងអត់សូវផឹងទីមួយកសែភ្នែកអត់បង្ហាញនូវភាពជឿជាក់អត់ដល់នូវភាពជឿជាក់ដល់អតិថិជនសង្ហាមិនវាគួរតែសង្ហាវាគួរតែ perfect ជាងហ្នឹងណាប៉ុន្តែវាទៅជាចំណុចហ្នឹងវាធ្វើឲ្យអត់ដល់នូវភាពជឿជាក់ដល់អតិថិជននៅក្នុងការទិញទី2មាត់របស់យើងធ្វើឲ្យយើងបាត់សង្ហាបែរអរគុណអរគុណជីវ័នRoad to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក